ប្រវត្តិសម្ដេចព្រះសង្ឃរាជជួនណាតចូតតញ្ញាណោសម្ដេចព្រះសង្ឃរាជជួនណាតចូតតញ្ញាណោជាអ្នកប្រាជ្ញអក្សរសាស្ត្រខ្មែរដ៏ល្បីល្បាញដោយព្រះអង្គបានបន្សល់ទុកនូវមរតកជាប្រវត្តិសាស្ត្រដល់កូនខ្មែរនាពេលសប្តាហ៍ថ្ងៃនេះគឺសៀវភៅវចនានុក្រមខ្មែរដ៏វិសេសវិសាលសម្ដេចព្រះសង្ឃរាជចូតតញ្ញាណោជួនណាទ្រង់ប្រសូតនៅថ្ងៃអង្គារទី11ខែមីនាគ្រិស្តសករាជ1883នៅភូមិកំរៀងសង្កាត់ រកាកោះស្រុកគួងពិសីខេត្តកំពង់ស្ពឺសម្ដេចមានព្រះជាតិក្នុងត្រកូលកសិករព្រះមេដានៃសម្ដេចនាមយុព្រះបៃតានាមព្រំជួនគ្រួសារនេះមានបុត្រតែ២នាក់គឺអង្គសម្ដេចព្រះសង្ឃរាជនិងលោកអុកញ៉ាសៅផាន់មន្ត្រីជួននុតជាព្រះអនុជនៃសម្ដេចព្រះសង្ឃរាជសម្ដេចកាលថាត់ក្នុងកុមារភាពមានព្រះជន្មាយុ រវាងដល់2ឆ្នាំព្រះមេដាបៃតាបានរំយោគទៅផ្ទុកដាក់ឲ្យរៀនសូត្រអក្សរសាស្ត្ររបស់ជាតិក្នុងសំណាក់លោកគ្រូសោតស្ដាមនាមកែមមវត្តពោធិព្រឹកហៅវត្តពលយមសង្កាត់រលៀងកែនស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលឯកសារជាច្រើនដែលបានចងក្រងពីជីវប្រវត្តិសម្ដេចព្រះសង្ឃរាជចូតញ្ញាណោជួនណាតបញ្ជាក់ថាមានព្រះជន្ម 14 ឆ្នាំបានបួសជាសាមណេរក្នុងថ្ងៃ15កើតគ្រិស្តសករាជ 1897 នៅបំពេញកិច្ចសិក្សានៅវត្តពោធិព្រឹកអស់រយៈកាល 2 ឆ្នាំទើបចេញអំពីវត្តពោធិព្រឹកទៅរៀនសូត្រព្រះបរិយត្តិធម៌ឯវត្តឧណ្ណាឡោមក្រុងភ្នំពេញ សម្ដេចលុះបានព្រះជន្មនាមាយុគម្រប់ 21 ព្រះវស្សាបានទ្រង់និមន្តត្រឡប់ទៅសូមឧបសម្បទាជាភិក្ខុក្នុងវត្តពោធិព្រឹកដែលជាវត្តដើមវិញសម្ដេចទ្រង់ទទួលនាមបញ្ញត្តិថាចូតញ្ញាណោលុះទ្រង់បំពេញឧបសម្បទាជាភិក្ខុរួចមកទ្រង់ក៏ត្រឡប់មកគង់នៅវត្តឧណ្ណាឡោមទទួលការសិក្សាកន្ថធុរៈវិញ សម្ដេចព្រះសង្ឃរាជមានសេចក្តីព្យាយាមប្រកបដោយធម្មពលដ៏ក្លៀវក្លាក្នុងការសិក្សាទាំងផ្នែកភាសាបាលីទាំងផ្នែកភាសាអេទៀតមានភាសាបារាំងជាដើមការសិក្សារបស់សម្ដេចព្រះសង្ឃរាជមានជោគជ័យប្រសើរណាស់សម្ដេចព្រះសង្ឃរាជដែលទ្រង់ចាប់រៀនវិជ្ជាណាមួយមានវិជ្ជាបាលីជាដើមគឺរៀនដោយយកប្រតិយ្យទុកដាក់ ខិតខំប្រឹងប្រែងឥតមានបន្ធូបន្ថយក្នុងការសិក្សានោះឡើយសម្ដេចទ្រង់ទទួលការសិក្សានោះគឺសិក្សាដោយឆន្ទៈដ៏មានកម្លាំងមែនទែនពុំមានសិក្សាវិជ្ជាណាមួយដោយលេងៗនោះទេវិជ្ជាខាងភាសាបាលីភាសាសំស្ក្រឹតភាសាបារាំងតែវិជ្ជាដែលប្រដាប់ដោយវេយ្យាករណ៍ម៉ត់ចត់ជ្រាវជ្រៅលំបាករៀនលំបាកយល់ជាទីបំផុតប៉ុន្តែសម្ដេចអាចរៀនអាចយល់ច្បាស់លាស់ដោយឆាប់រហ័ស គួរឲ្យកោតសរសើរប៉ុនពេកណាស់សម្ដេចទ្រង់ចេះដឹងយល់ធ្លុះធ្លាយចំពោះវេយ្យាករណ៍គ្រប់ភាសាដែលសម្ដេចបានរៀនមានវេយ្យាករណ៍បាលីសំស្ក្រឹតជាដើមទាំងអក្សរសាស្ត្ររបស់ជាតិនិងពាក្យពេចន៍ក្នុងផ្នែកវប្បធម៌បុរាណក៏សម្ដេចចេះចាំយល់ហេតុផលជាច្រើនណាស់ភាសាសៀមភាសាលាវនិងភាសាបារាំងដែលសម្ដេចបានរៀនអាចនិយាយប្រស្រ័យទាក់ទងនឹងជនជាតិសៀមជនជាតិលាវនិងជាតិបារាំងបានដែរសម្ដេចឆ្លៀសវៃប្រសពយក ទ្រង់បានប្រាប់តាមសម្លេងភាសាជាតិដតីៗឲ្យស្រដៀងឬដូចភាសាជាតិដតីៗបានភាសាអង់គ្លេសភាសាវៀតណាមក៏សម្ដេចបានរៀនអាចមើលសរសេរនិយាយប្រស្រ័យបានដែរនៅគ្រិស្តសករាជ 1913 សម្ដេចទ្រង់បានចូលប្រឡងដេញប្រយោគក្នុងព្រះ ឧបោសថរតនារាមវិហារព្រះកែវមរកតចំពោះព្រះភ័ក្ត្រព្រះករុណាព្រះបាទព្រះស៊ីសវត្តបាន 4 ប្រយោគដែលជាប្រយោគជាន់ខ្ពស់បំផុតក្នុងសម័យនោះនៅឆ្នាំ 1915 សម្ដេចទ្រង់បានប្រឡងជាប់លេខ 2 បានទទួលការតែងតាំងជាសាស្ត្រាចារ្យនៅសាលាបាលីជាន់ខ្ពស់ដែលសព្វថ្ងៃមានឈ្មោះជាពុទ្ធកវិទ្យាល័យសរមរិទ្ធស្នាប្រខោះ ខាងអក្សរសាស្ត្រនៃសម្ដេចព្រះសង្ឃរាជព្រះអង្គបានសាងគម្ពីរដីកាជាច្រើនណាស់ទាំងគម្ពីរស្លឹករឹតទាំងសៀវភៅជាពិសេសគឺសៀវភៅដែលសម្ដេចប្រមូលរៀបរៀងនិងសៀវភៅដែលទ្រង់ប្រែពីបាលីមកជាភាសាខ្មែរសម្រាប់ពុទ្ធបរិស័ទរៀនសូត្រសៀវភៅទាំងនោះជាសៀវភៅដែលកម្រនឹងមានអ្នកប្រាជ្ញឯណា
nâng ai thuê cả sna pro khoa đại pro ông ban mình sao tục miền đôi chiều vật chân an được cầm khmai miền pi phe với giờ co ba lây miền pi phe cái hị bạn để bắt tạm mình ai vì nay nâng sna pro khoa chưa ra anh này xin tiền đại mình ai điệp rập ở bàn sna pro khoa đại chiết khmai mình ai bấm phịch bàn nu cứ cứ hà sao sờ hà sao sa chiết đại pro ông ban mình sao tục pro hốt mặc toal bắt chập bàn nâng tới anh nà cột cào sầm đại pro sang gri chủ tự nhiên nào chun nát Ban chắp đam thle chư, brichun, nâng ban sao ti vung quất, nâng chnam mùi pan prambun roi hok sap prambun, brang ban sao ti vung quất, nâng krong brichun, pat sap pramui prevosa, vili mong, prambay nâng mapay neti yop, ka cho ti vung quất ra bao brang, ban thu oi porot, nâng mantra rich ka, brerich javong san of wong yom ye, sauk sdai, srano, chumpu, ka bat bong brang, thâm đại, brisang rich. Đại bà ông bàn riêng mọc sau bà chiết khăn ông bà tế cầm bà chiê dương ní. Bà ông bàn thư bà giáo tình phâu bà bút tà sát sá, tình phâu lôc, tục ai bút bà rà sát chì chả ơn. Đại bà ông bàn lớp bà bút tà sát sá, lớp bà tế chiết, ai bàn công thức ca ngu rung rương. Đại bà mặt sâu bài đọc bông bố bông phót, ai bà tế chiết, miền ai cập hiếp, xa mờ kì phiếp, xanh tệp hiếp, bàn ai cử riêng đã bỏ rộp bồ. Đôi chắc đây bà thân à, hơi xâm đạch bà xong cử riêng, miền bà riêng chi vẹp bà vật, chìa cùng rù đó bà chìa chuồn khmai tiền mù. Xâm đạch bà xong cử riêng, chốt tài nhiên nào chuồn nát, bàn tổ tù biên rung vân bần đất phân ách ở xa xa, bì cân nạc ca mạc ca ở xa xa. អសាសិលខ្មែរប្រចាំព្រះរាជាណាចក្រកម្ពុជានៅឆ្នាំ1967សូមអនុមោទនា ក្នុងព្រះពុទ្ធសាសនាគម្ពីរព្រះត្រៃបិដកជាឃ្លាំងផ្ទុកព្រះពុទ្ធវចនៈគឺវចនៈនៃអង្គព្រះសម្មាសម្ពុទ្ធដែលទ្រង់ទេសនាទូមានរវាងសារសប្រាំព្រះវស្សាចាប់តាំងពីទ្រង់បានត្រាស់ដឹងព្រះសម្មាសម្ពុទ្ធញ្ញានរហូតមកដល់ទ្រង់បរិនិព្វានវចនៈដែលទ្រង់សម្ដែងនេះហៅថាធម្មវិន័យ ដែលព្រះអង្គសម្ដែងបញ្ញត្តិធម្មោចវិនិយោចទេសិតោបញ្ញត្តោធម្មវិន័យនេះមាន3ចំណែកគឺព្រះវិន័យព្រះសោតព្រះអភិធម្មព្រះថេរៈទាំងឡាយបានសង្កេយនីផ្ទៀងផ្ទាត់ចងក្រងហើយដាក់ទុកមួយក្រុមមួយក្រុមហៅថាតិបេដកៈឬព្រះត្រៃបិដកមានន័យថាកញ្ជើ3ពាក្យថាបិដកនេះបើប្រែថាទូឬបណ្ណាល័យក៏សឹងតែបានដែរ បើប្រៀបធៀបមើលឃើញថាគម្ពីរព្រះត្រៃបិដកនេះមានចំនួនច្រើនជាងគម្ពីរវេទច្រើនណាស់ច្រើនជាងគម្ពីរប៊ីបដល់មួយដងច្រើនជាងគម្ពីរកូអានជាអណៃគម្ពីរព្រះត្រៃបិដកនេះបរិសុទ្ធគង់វងនៅដូចដើមគ្រប់ប្រការមានលក្ខណៈជាគម្ពីរសាសនាពេញបរិបូរព្រោះមិនមែនជាវចនៈ អាទិទេពមិនមែនជាលទ្ធិសាសនាឬពាហិរៈសាសនាទេក្រោយព្រះពុទ្ធបរិនិព្វានភ្លាមមានការធ្វើសង្កេយនីផ្ទៀងផ្ទាត់ភ្លាមធ្វើឲ្យបានគង់វងបរិសុទ្ធនៅដូចដើមមិនមានការបន្ថែមបន្ថយឬធ្វើក្រោមជាលើឬជាក្រោមឡើយសម្រាប់គ្រប់ប្រការទាំងពួងទៀតផងគម្ពីរព្រះត្រៃបិដកមាន3ចំណែកគឺវិន័យបិដក 13ភាគសតន្ត13ដក63ភាគគម្ពីរទាំង3នេះមានអត្ថកថាដីកាយោជនីប្រកបទៀតផងក៏វិន័យ3ដកជាគម្ពីរស្ដីពីច្បាប់ក្រិតក្រមដែលអង្គព្រះសម្មាសម្ពុទ្ធទ្រង់បញ្ញត្តិទ្រង់អនុញ្ញាតទុកសម្រាប់ជាផ្លូវប្រតិបត្តិរបស់ភិក្ខុភិក្ខុនី ឧបាសកឧបាសិកាគម្ពីរវិន័យនេះមានសេចក្តីពុស្ដានាជាកញ្ចក់ឆ្លុះមើលជីវប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធក្នុងកាលដែលទ្រង់គង់ធរមាននៅឡើយព្រមទាំងហេតុការផ្សេងៗនៅប្រទេសឥណ្ឌាសម័យព្រះពុទ្ធអង្គដូចប្រវត្តិសាស្ត្រទំនៀមទម្លាប់ការរចនានិងវិទ្យាសាស្ត្រផ្សេងៗវិន័យបិដកនេះមាន 5 គម្ពីរគឺ1អាទិកម្មទុះធ្ងន់2បាជិតយៈទុះស្រាល 3. មហាវគ្គវគ្គធំ 4. ចលវគ្គវគ្គតូច 5. បរិវារៈបត់រីរង
ខសុតន្តបិដកជាកម្ពីស្ដីពីសោតដែលព្រះពុទ្ធអង្គទ្រង់ត្រាស់ទេសនាក្នុងសម័យនោះនោះក្នុងទីផ្សេងៗមានសោតខ្លះព្រះអរិយសាវកសម្ដែងដូចព្រះសារីបុត្រព្រះមហាមុគ្គលានព្រះអនន្តកម្ពីសុតន្តបិដកឬកម្ពីប្រសោតមាន5កម្ពីគឺ1ទីឃៈនិកាយសោតមានសេចក្តីពឹសស្ដា2មជ្ឈមនិកាយសោតមានសេចក្តីមធ្យម3សង្យុត្តនិកាយសោតមានសេចក្តីប្រហែលគ្នា5អង្គុត្រនិកាយសោតមានសេចក្តីជាក្រុមជាពួក5ខុទ្ទកនិកាយសោតមានសេចក្តីខ្លីៗដតីពីនេះមាននិកាយតូចៗតទៅទៀតចំនួន15និកាយគឺ1ខុទ្ទកបាថៈអត្ថបទខ្លី2ធម្មបទផ្លូវនៃសច្ចធម៌3ឧទានគាថាធ្វើឲ្យកើតក្តីរីករាយ4អិតិវុត្តកសោតដែលស្ដីថាមានដូច្នេះ5តតនិបាតសមុច្ចៃនៃសោត6វិមានវត្ថុនិទានស្ដីពីវិមាននៅទេវបុរី7បេតវត្ថុនិទានស្ដីពីប្រែត8ថេរគាថាគាថាព្រះថេរៈទេសនា9ថេរីគាថាគាថាព្រះនាងថេរីទេសនា10ជាតកនិទានជាតក11និទេសការសម្ដែងពន្យល់12បដិសម្ភិទាវិជាវិភាក13អបទានជីវភាពព្រះអរហន្ត14ពុទ្ធវង្សប្រវត្តិព្រះសម្មាសម្ពុទ្ធ15ចរិយាបិដកវិធីប្រតិបត្តិតាមពុទ្ធចរិយាកោអភិធម្មបិដកជាគម្ពីរស្ដីពីធម៌មានអាចដល់ជ្រាវជ្រៅល្អិតសង្ឃឹមបំផុតបានដល់ទស្សនវិជ្ជាព្រះពុទ្ធសាសនាដែលមានអាចគម្ពីរភាពជាអត្ថបទផ្ទុយពីសតន្តបិដកដែលមានតែអត្ថបទមានអាចរិះរិះគឺសតន្តបិដកជាវោហាទេសនាឯអភិធម្មបិដកជាបរមត្ថទេសនាស្ដីពីចិត្តចតសករូបនិព្វានអភិធម្មបិដកនេះព្រះសម្មាសម្ពុទ្ធទេសនាទុកថាសត្វទាំងអស់ជាបុគ្គលឬបុគ្គលបញ្ញត្តិដោយការវេញញែកយ៉ាងឥតសង្ឃឹមទាល់តែចែកលែងកើតហើយចែករំលែកធัวដោយបរិយាយមកចត់បំផុតគម្ពីរនេះមានទាំងអស់7គម្ពីរគឺ1ធម្មសង្កណីការចាត់របៀបធัว2វិភាំងការចែករំលែកធัว3កថាវត្ថុចំណុចធัวដែលមានសេចក្តីផ្ទុយគ្នា4បុគ្គលបញ្ញត្តិបញ្ញត្តិថាបុគ្គល5ធាតុកថាវេញេកអំពីធាតុ6យមកៈធัวគូគ្នា7បឋានៈធัวជាបច្ច័យតកតងគ្នាបិដកទាំង3រួមឈ្មោះថាតិបិដកៈឬព្រះត្រៃបិដកប្រទេសកម្ពុជាយើងបោះពុំជាសិភៅខ្នាតធំមានចំនួន110សិភៅជាចំនួនដែលលើសផុតគណនីបើប្រៀបធៀបទៅនឹងពហិរិយសាសនាទាំងអស់នៅក្នុងលោកអំពីសង្គីយនីសង្គីយនីទី1ដើម្បីឲ្យបរិសុទ្ធគង់នៅដូចដើមក្រោយព្រះពុទ្ធបរិនិព្វានភ្លាមព្រះមហាថេរៈទាំងឡាយចាត់ការធ្វើសង្គីយនីព្រះពុទ្ធវចនៈភ្លាមដោយហេតុថាសុផាត់ភិក្ខុធ្វើឲ្យខូចការរៀបរយក្នុងព្រះពុទ្ធសាសនាព្រះអរហន្តជាសង្គីតិកាចារ្យ500អង្គមានព្រះមហាកស្សបៈជាប្រធានហើយជាអ្នកសួរដើមឡើយសួរវិន័យព្រះឧបឡ័យទេជាអ្នកឆ្លើយតមកសួរព្រះអនន្តព្រះអនន្តឆ្លើយសតន្តបិដកនិងព្រះអភិធម្មបិដកកាលនោះមិនទាន់មានចារឹកជាលីលាក់អសរទេសួរឆ្លើយយល់ឃើញថាត្រឹមត្រូវហើយតើព្រះរហន្តទាំងអស់500អង្គស្វាធាយគឺសូត្រព្រមគ្នាគ្រប់ទាំង500អង្គចងចាំរត់មាត់ស្ទាត់ការចងចាំរត់មាត់ស្ទាត់នេះលោកហៅថាមុខបាទធ្វើដូច្នេះហៅថាសង្គីយនីសង្គីយនីនេះធ្វើអស់ថេរវេលា7ខែទើបចប់ស្រេចសង្គីយនីនេះឈ្មោះថាបពធម្មសង្គីយនីធ្វើក្រោយបរិនិព្វានប្រមាណ3ខែគឺពុទ្ធសករាជកន្លងទៅបានប្រមាណ3ខែមុនគ្រិស្តសករាជ476ឆ្នាំធ្វើនៅក្នុងក្រុងរាជគ្រឹះលើភ្នំវេភរៈត្រង់កន្លែងមួយស្ងាត់ឈ្មោះសត្តបណ្ណគុហាក្រោមការឧបត្ថម្ភរបស់ព្រះបាទអាជាតសតុវេទេហិបុត្រដែលមគ្គធៈសប្តថ្ងៃហៅថា
រដ្ឋបិហារប្រទេសឥណ្ឌាសង្គីយនីទី2កាលវេលាកន្លងទៅបាន100ឆ្នាំមានកើតការប្រព្រឹត្តកន្លងពុទ្ធបញ្ញត្តិជាហេតុនាំឲ្យសៅមងមណ្ឌលសង្ឃក្នុងព្រះពុទ្ធសាសនាពួកវជ្ជីបុត្រគឺភិក្ខុជាបព្វជិតកូនចៅអ្នកដែនវជ្ជីប្រព្រឹត្តកន្លងសិក្ខាបទ10ប្រការលោកហៅថាវត្ថុ10ប្រការនេះជាដើមហេតុនាំឲ្យកើតមានការសង្គីយនីលើកទី2ឡើងព្រះយសដ្ឋាយការកណ្ដបតប្រកាសការប្រព្រឹត្តកន្លងវិន័យនេះឲ្យប្រសង់ជ្រាបទូទៅសង្គីយនីនេះធ្វើឡើងនៅក្រោមអធិបតីភាពព្រះសព្ពកាមិទ្ថាយព្រះរេវតថាយសហជាតិជាអ្នកសួរព្រះសព្ពកាមិទ្ថាយជាអ្នកឆ្លើយព្រះសង្គីតកាចារ្យជាព្រះអរហន្តសត្សង្ឃជាតិបេដកៈចំនួន700អង្គធ្វើនៅវត្តវាលោការាមក្រុងវេសាលីដែនវច្ចីក្រោមការឧបត្ថម្ភរបស់ព្រះបាទកាឡាសោកជាព្រះរាជានៅក្រុងបាតលីបុត្រប្រទេសឥណ្ឌាពុទ្ធសករាជកន្លងទៅបានចំនួន100ឆ្នាំមុនគ្រិស្តសករាជ377ឆ្នាំព្រះសង្ឃនៅចងចាំព្រះពុទ្ធវចនៈដោយមុខបាទដដែលតាមប្រពៃណីតមកនិយាយថាសង្គីយនីនេះឈ្មោះថាទុតិយសង្គីយនីធ្វើអស់ថេរវេលា8ខែទើបចប់ស្រេចសង្គីយនីទី3កាលវេលាកន្លងទៅបានប្រមាណ218ឆ្នាំក្រោយព្រះពុទ្ធបរិនិព្វានមានព្រះមហាក្សត្រមួយព្រះអង្គព្រះនាមធម្មាសោកកាលនោះមានការច្របូកច្របល់ឡើងក្នុងធម្មវិន័យព្រះពុទ្ធសាសនាមានអត្ថបទខ្លះនិយាយថាពួកអ្នកកាន់លទ្ធិព្រាហ្មណ៍ចូលមកបួសបន្លំជាភិក្ខុក្នុងមណ្ឌលពុទ្ធសាសនាដោយអាស្រ័យការបរិបូរលាភសក្ការៈដែលកើតមានឡើងក្នុងរជ្ជកាលព្រះបាទធម្មាសោកហើយពលពាកអធម្មវាទីចម្រុងចម្រាស់ធ្វើក្តីបរិសុទ្ធធម្មវិន័យឲ្យកើតទៅជាសត្ថមបដិរូបសេចក្តីខាងលើនេះមានសេចក្តីពិតច្រើនណាស់ព្រោះថាហេតុការនេះជាបព្វហេតុនាំឲ្យមានលទ្ធិសាសនាព្រាហ្មណ៍คล้ายទៅជាលទ្ធិសាសនាហិណ្ឌូមួយត្រឡប់មកវិញព្រមទាំងជាបព្វហេតុឲ្យពុទ្ធសាសនាបែកទៅជានិកាយហើយសាបសូន្យចេញពីដែនដីឥណ្ឌាក្នុងកាលនោះឯងពុទ្ធសាសនាបែកចេញជានិកាយថេរវាទនិងអាចរិយវាទកើតប្រកបជាពុទ្ធសាសនាលទ្ធិមហាយានមាននិកាយច្រើនរាប់មិនអស់សង្គីយនីគ្រានោះហៅថាតតយៈសង្គីយនីទុកជាមហាសង្គីយនីដ៏ល្អណាស់ព្រោះជាសង្គីយនីដើម្បីរក្សាសេចក្តីបរិសុទ្ធធម្មវិន័យឲ្យគង់វង្សព្រះមហាមុគ្គលីបតសថាយដែលប្រោះព្រះបាទធម្មាសោកមហារាជឲ្យកាន់ពុទ្ធសាសនាជាអធិបតីនៅក្នុងសង្គីយនីមានព្រះរហន្តសង្គីតកាចារ្យចំនួន1000អង្គចូលមកប្រជុំនៅក្នុងអាសោការាមក្រុងបាតលីបុត្រដែនមគធៈធ្វើអស់ថេរវេលា9ខែទើបចប់ស្រេចក្រោមព្រះរាជជូបឋមព្រះបាទធម្មាសោកសង្គីយនីនេះក្នុងកាលប្រវត្តិខ្លះមិនឃើញប្រាប់កាលបរិច្ឆេទទេប្រាប់តែកាលបរិច្ឆេទព្រះបាទធម្មាសោកឡើងសោយរាជព្រះសង្ឃនៅចងចាំព្រះពុទ្ធវចនៈដោយមុខបាទដដែលក្នុងសង្គីយនីទី3នេះទើបមានការបញ្ចូលសមណទូតទៅប្រកាសពុទ្ធសាសនាឲ្យផុតចេញពីព្រំប្រទល់ឥណ្ឌានៅចម្ពោះទ្វីបប្រទេសឥណ្ឌាមានសង្គីយនីទី4ទៀតធ្វើនៅដែនកាស្មីក្រោមព្រះរាជាក្រោមព្រះរាជូបឋមនៃព្រះបាទកនិស្កៈសង្គីយនីទី4សង្គីយនីទី4សង្គីយនីទី3ធ្វើស្រេចហើយសង្ឃសុំនិមន្តព្រះមហិន្ទថែជាព្រះរាជបុត្រព្រះបាទធម្មាសោកជាសមណទូតទៅប្រកាសពុទ្ធសាសនានៅលង្កាទ្វីបនិមន្តទៅដល់ព្រះមហិន្ទថែបានប្រោសព្រះបាទទេវានាមយៈទេសៈជាព្រះមហាក្សត្រកោះលង្កា
ព្រមទាំងប្រជាជននៅកោះឲ្យចូលកាន់ពុទ្ធសាសនាដើម្បីប្រដិស្ថានពុទ្ធសាសនាព្រះបាទទេវានម្បយទេសៈក្រាបបង្គំទូលព្រះមហេន្ទថែសូមធ្វើសង្គីយានាធម្មវិន័យសង្គីយានានេះមិនមានហេតុជាក្តីសៅមងកើតឡើងក្នុងព្រះពុទ្ធសាសនាទេធ្វើដើម្បីប្រដិស្ថានពុទ្ធសាសនានៅកោះលង្កាមុនធ្វើសង្គីយានាព្រះបាទទេវានម្បយទេសៈបញ្ជូនទូតឲ្យចូលទៅក្រាបបង្គំគាល់ព្រះបាទធម្មសោកមហារាជទៅចម្ពូទ្វីបប្រទេសឥណ្ឌាសូមនិមន្តព្រះនាងសង្ឃមិត្តាធិរីជាព្រះរាជបុត្រីព្រះអង្គព្រមទាំងសាខាព្រះមហាពុទ្ធព្រឹកទៅកាន់កោះលង្កាផងត្បិតព្រះនាងអនុឡាទេវីជាព្រះអនុជថ្លៃសពប្រតិបពជាជាភិក្ខុនៃកាលបើព្រះនាងសង្ឃមិត្តាធិរីនិមន្តដល់កោះលង្កាព្រមទាំងព្រះមហាពុទ្ធព្រឹកហើយសង្គីយានានេះក៏ចាប់ផ្ដើមធ្វើឡើងកាលនោះព្រះសង្ឃលង្កាបានសិក្សាព្រះពុទ្ធវចនៈចេះចាំស្ទាត់ច្រើនអង្គបានចូលរួមធ្វើសង្គីតកាចារនៅវត្តថោបារាមក្នុងក្រុងអនុរាធបុរៈធ្វើអស់ថេរវេលាចំនួន10ខែទើបជាប់ស្រេចនៅក្នុងពុទ្ធសករាជ236ឆ្នាំមុនគ្រិស្តសករាជ241ឆ្នាំសង្គីយានានេះទុកជាចតុដ្ឋសង្គីយានាសង្គីយានារាប់ពីទី4នេះតទៅនៅប្រទេសឥណ្ឌាមិនមានកាលប្រវត្តិត្រាទុកមកទេមានតែនៅក្នុងកាលប្រវត្តិកោះលង្កាគឺគម្ពីរមហាវង្សនិងទីពវង្សសង្គីយានាទី5ក្នុងកាលប្រវត្តិនៅកោះលង្កាមានសេចក្តីថាព្រះបាទវត្តគិមនីអភ័យព្រះមហាក្សត្រកោះលង្កាទ្រង់កសាងវត្តមួយនៅក្នុងក្រុងអនុរាធបុរៈហើយឲ្យឈ្មោះថាអភ័យគិរីវិហារប្រគេនមហាថេរៈប្រណីមទេសៈព្រះមហាថេរៈអង្គនេះកាន់តាមលទ្ធិវេជីបុត្រភិក្ខុផ្ទុយពីធម៌វិន័យជាហេតុនាំឲ្យមានការទំនាស់ដល់ព្រះសង្ឃនៅវត្តមហាវិហារការមិនចោះសំរងគ្នានេះហើយដែលជាហេតុនាំឲ្យកើតសង្គីយានាទី5ឡើងជាការសង្គីយានាសំខាន់នាំឲ្យចារឹកព្រះពុទ្ធវចនៈឡើងកាន់ស្លឹករឹតជាលិលាក់អសរមុនដំបូងបង្អស់ក្នុងប្រវត្តិពុទ្ធសាសនាសង្គីយានានេះទុកជាបញ្ចមសង្គីយានាសង្គីយានាចារឹកពុទ្ធវចនៈជាលិលាក់អសរនៅក្នុងវត្តមហាវិហារព្រះពុទ្ធថែជាប្រធានជាអ្នកសួរព្រះតេសថែជាអ្នកឆ្លើយក្រោមព្រះរាជូបឋមព្រះបាទវត្តដកគាមនីអភ័យព្រះមហាក្សត្រកោះលង្កាធ្វើអស់ថេរវេលាមួយឆ្នាំចប់ស្រេចក្នុងពុទ្ធសករាជ520ឆ្នាំមុនគ្រិស្តសករាជ24ឆ្នាំចំណេកាមកមានការសង្គីយានារីរងបន្តមកទៀតនៅកោះលង្កានៅប្រទេសភូមានៅប្រទេសសៀមនៅប្រទេសភូមាមានការសង្គីយានាហើយចារឹកព្រះពុទ្ធវចនៈជាលិលាក់អសរដាក់លើផែនថ្មកែវច្រានរយផ្ទាំងនៅក្រុងម៉ាន់ដាឡេនៅក្រុងបេគូសង្ហវតីហង្សវតីនៅថាទួងស្រុកមាសសង្គីយានាខ្មែរនៅប្រទេសកម្ពុជាយើងតាំងពីព្រេងនាយដែលមានពុទ្ធសាសនាមកប្រដិស្ថាននៅលើទឹកដីយើងមិនមានប្រវត្តិស្ដីទុកថាបានធ្វើសង្គីយានាប្រត្រាយបិដកទេក្នុងរាជព្រះបាទសម្ដេចព្រះស៊ីសុវត្ថិមុនីវង្សព្រះបរមខត្តយកោដទើបមានការសង្គីយានាប្រត្រាយបិដកជាពុទ្ធវចនៈនេះឡើងការសង្គីយានាគ្រានេះទីវេលា3រាជគឺរាជព្រះបាទសម្ដេចព្រះស៊ីសុវត្ថិមុនីវង្សរាជព្រះបាទសម្ដេចព្រះនរោត្តមសីហនុវរ្ម័ននិងរាជព្រះបាទសម្ដេចព្រះនរោត្តមសុរាមរិតគឺតាំងពីពុទ្ធសករាជ2473គ្រិស្តសករាជ1929ដល់ពុទ្ធសករាជ2513គ្រិស្តសករាជ1969ស៊ីវេលាអស់40ឆ្នាំគត់ការសង្គីយានានៅប្រទេសកម្ពុជានេះលោកទុកជាឆាកសង្គីយានាឬជាឧត្តមសង្គីយានាសង្គីយានាដ៏ឧត្តមព្រោះមានសេចក្តីពិសេសមួយដែលមិនដែលកើតមាននៅក្នុងប្រវត្តិសាស្ត្រពុទ្ធសាសនាគឺការប្រែព្រះពុទ្ធវចនៈជាភាសាបាលីដែលមានរាប់ពាន់ឆ្នាំមកហើយទៅជាភាសាជាតិខ្មែរគឺទំព័រម្ខាងជាបាលីម្ខាងទៀតជាខ្មែរនេះជាការពិសេសលើសសង្គីយានាទាំងពួងដែលមានមកហើយប្រទេសកាន់ពុទ្ធសាសនាក្តីមិនកាន់ពុទ្ធសាសនាក្តីកាលបើបានដឹងកិច្ចការដ៏ពិសេសនេះហើយតែងកោតសរសើរក្រៃលែងសូមអនុមោទនាព្រះត្រៃបិដកខ្មែរ